ហ្នឹងហើយសួស្តីអ្នកនរគ្នាហើយនេះគឺជាដើមប៉េងប៉ោះ cherry របៀបដែលបងបងគាត់ដាំអញ្ចឹងណាហើយគាត់ដាំជាតងតងអញ្ចឹងហ្មងមានខ្សែមានអីអញ្ចឹងហើយដោយសារតែទៅតែដាំគាត់តែបដោះហើយហើយតែលូចលោបានទៀបហើយខ្លះខ្ពស់ខ្លះធំស្លឹកច្រើនហើយគាត់តែតែដាំហើយអត់មានផ្លែអត់មានផ្កាយទេមានដែរផ្កាមាន2មាន3អញ្ចឹងណាមួយដើមអញ្ចឹងណា ហើយក៏ដាំមួយជួរមួយជួរអញ្ចឹងចងខ្សែចងឲ្យកុំឲ្យវាអឺដេកអីអញ្ចឹងណាធ្វើបែបកូនស្រែកូនស្រែដូចដំណាំផ្សេងអញ្ចឹងដល់ក្រោយបងប្អូនមាន4ជួរដូចគ្នាដូចដំណាំផ្សេងអញ្ចឹងតែគាត់ថាការដាំខុសគ្នាពេលប៉ោះខ្លះដាំដោយសារមានខ្សែអីផ្សេងអញ្ចឹងទៅមានសំណាញ់មានអីអញ្ចឹងទៅហើយពេញប៉ោះនេះដាំដោយខ្សែប្រើខ្សែប្រើ អាស័យអញ្ចឹងទៅហ្នឹងហើយអរគុណច្រើន។